អូហូស្ដាប់ឲ្យច្បាស់ណាចាថ្ងៃនេះគឺថ្ងៃខូបរបស់អូហូបាទខ្ញុំចង់យល់ដែលយើងផ្ដាច់ទំនាក់ទំនងគ្នាថាជាថ្ងៃដែលយើងត្រូវនិយាយគ្នាដាច់ស្រេចអត់ហើយ200000ថ្ងៃណាបាទមកមើលទៀតមើលទៀតអញ្ចឹងនិយាយដល់អស់ចូលនិយាយតាឡាមកមើលមើលតាញោមហើយដល់ពេលគាត់ណាប្តីប្តីចាស់សុំបែកញោមញោមហើយញោមធ្វើគោកំណើថ្ងៃនេះគឺធួតស្រុកបែកឃើញស្បែកញោមចាញ់ចាំងតែយើងទៅតែចឹងគេឆ្ងល់តែអត់ទេឃើញស្បែកចាញ់ចាំងលោកព្រោះគួរឲ្យចាំងធ្លាក់អូយតាគឺអ្នកនឹងចាញ់គ្នាអូចាញ់សាហាវហ៎ធម្មតាហ៎ស៊ីដូចគ្នាផ្លូវដើរមួយតែស្នាមខុសគ្នាចាញ់ទៅឃើញមានហ៎អីព្រោះឲ្យខ្ញុំបានទីមុនគាត់ធម្មតាមកវិញពីឲ្យខ្ញុំអត់រៀនទៅមិនស្គាល់ខុសគ្នាមកអើអើមិនយល់មកពីបងលើឈាមណាដូរបងតែឈាមតែកោងចាអកោងទេអាចារ្យមិនមានអាចារ្យជុំជុំម៉ែគាត់ថាគាត់ស៊ីមុនស៊ីចុះម៉ែយកកូនដល់3ណាគេស៊ីមុនវិញ
អត់ទេថ្ងៃនេះខ្ញុំសូមមិញរត់ទៅចាខ្ញុំសូមជន់លួនយំតែចាចាដល់បួងសួរក៏បែបពុកយ៉ាងហ្នឹងសូមឲ្យខ្លួនឯងស្វាមីសុខភាពល្អហើយជាពិសេសការផលិតផលឡើងកម្ពស់ឲ្យទូទៅអូខេដើម្បីដឹងអំពីប្រសិទ្ធភាពពិតពិតហ្នឹងមកបានល្មើហ្នឹងឯងហើយរឿងប្តីគាត់ខ្ញុំទុកមួយផ្លែតសិនចាប់រឿងហ្នឹងខ្ញុំនឹងបន្តមុននឹងចូលទៅតោងប្តីចារកំងណាប្រឡងក្បាលមនុស្សសិនមានក្បាលណាចូលមកញោមគេត្រូវស្អីទៅដល់ប្រពន្ធទីពីរបស់ពីចារកំងឯងបានបង្កពីចាំឲ្យ200ដែរខ្លាំងណាស់ឈប់សិនមិនសួរបោះសិនបែពីរអ្នកញោមណាយកណោមកហើយអាចទៅអត់ទៅអាចយកអស់មកអាចទៅសុំជួយមួយអូយមកនឹងបានឆ្ងាយបានសុំហ្នឹងសួរសំណួរឆ្លងសំណួរមកគាត់ថាគាត់ជាមិញគាត់ថាស្អីបង្កប់ចិត្តបែកអឺមែនទេអាបោះចូលក្រោយនេះផ្លែផ្លែស្អីស្រីរកកាឆេហ៎ឥឡូវមែនស្រីរកកាឆេទេប្រុសរកកាឆេហ៎អត់ទេអញ្ចឹងស្គាល់សោះអីយើងមកអើចាក់ពូទៅមកមកឡងទៅចាំមើលមើលមើលណែកែមីថាមានត្រីអីក៏មកថាមានអោអេប្រយ័ត្នមែអត់អីឲ្យខ្ញុំໃສខ្ញុំໃສឲ្យខ្ញុំໃສដែរខ្ញុំໃສខ្ញុំໃສឡមកឯងឯងបើខ្ញុំមិនស្លក់ពណ៌ហើយតើអត់ទេយេអត់ទេមិនមានបាយខ្លាំងតែពួកអីអត់តែមានតែគេសប្លាយចូលខ្ញុំឯងអត់ទេអត់តែពួកអីខ្ញុំធ្លាប់តែសប្លាយគេហើយពេលដែលគួបខ្ញុំខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នាអត់តែមានតែគេមកចាប់ឯងអត់តែខ្ញុំចារ៉ាងឯងលើខ្ញុំពិតជាមនុស្សអាយឲ្យបងឯងទីខ្ញុំសប្លាយត្រកូនខ្ញុំតបខ្លួនខ្ញុំខ្ញុំអាចនិយាយថាប្រៃខ្ញុំខ្ញុំសុំដោះប្រៃយ៉ាងណាក៏ប្រៃខ្ញុំដែរអើយការសប្រៃរបស់ប្រៃខ្ញុំវាខុសពីអ្នកដទៃប៉ុន្តែអ្នកដែលសប្រៃខ្ញុំឥឡូវគឺមានគាត់ដំណោគេដែលសប្រៃខ្ញុំហើយសួរខ្ញុំនឹងធ្វើបាត់ខ្ញុំនឹងធ្វើប្រៃប្រៃគាត់មកអើយអញ្ចឹងខ្ញុំធ្វើខ្លាំងមែនតើបើទៅគេតាមប្រទេសដំណោគេនឹងខ្ញុំអត់មានយកប្រៃមកទេចាតែមួយទៅខកដងតែដោយសារតែខ្លាំងអើឯងដោយសារតែបាត់ដឹងថាប្រពន្ធធ្វើការអីក៏ដោយអូយបានហើយស្ដីគេបំដាប់នៅឡាញ់គ្នាអូយគេចេះតែរំលែកទេណគេចេះយល់មិនឡាមេចង់និយាយអីអូគេចេះតែអីគេអូខ្ញុំវិញតើខ្ញុំជិះរឿងណាក៏អាតែក្រាងអូហូនិយាយរឿងមែនថ្ងៃនេះគិតគេថ្ងៃនេះគេថ្ងៃនេះគឺខ្ញុំជើងបាត់ចម្រៀងដឹងស្រាប់តែបង្ខំចិត្តបែរនៅហូពីទៀតអត់ទេមកទេគេបានស្រឡាញ់ទុំកូនចៅបានស្រឡាញ់មានកូនកូនចៅតែគេផងនិយាយខ្ញុំចិត្តនឹកក្នុងថ្ងៃគួបប្រពន្ធចង់និយាយថាស្រីបាទអើអូនមានកូនចောက်តើសូមអនុញ្ញាតពីដល់ស្រីសិនទៀតអត់ណាស់អត់ណាស់ពីរឿងនេះថ្មីនេះតែចឹងទេអើយើងទៅទួស្គាល់បាទមកឥឡូវគាត់ចង់ឲ្យឯងនិយាយទៅអើយនិយាយបាទឯងញ៉ក
ចឹងដំបូងនេះគឺថាជាថ្ងៃដំណើរថ្ងៃនេះអស់ទេអស់ហើយបងអត់ក្នុងជីវិតរបស់យើងម្នាក់ៗគឺថ្ងៃដែលកើតចឹងមេក៏គ្នាទុនបើទុនបើឲ្យនិយាយប្រកាន់ទៅណែគេថាទុនបើសិនអរអីចង់និយាយថាជួបមួយគ្នាយើងថាមានការបាយគេអញ្ចឹងខ្ញុំទៀងពេកទៀងណាអូយអូយមានសុខភាពល្អទៀងបាទទៀងរកស្រស់ស្អាតបាយខ្មៃគាត់ទៀងណាហេអត់ឲ្យសំដឹងណាខ្ញុំសុខស្អាតអរសៃមានតាមមិនអរតែតាមមានតែឡាញ់ទៅឡាញ់ទៅអញ្ចឹងអើម៉ែអើអើអញនិយាយឆ្លៃប្រដេញណាស់ចឹងនិយាយអញម៉ែឬក៏និយាយខាងនេះអើអើយ៉ាក់ម៉ៃអលាញ់និយាយឆ្លៃនេះហើយចឹងនិយាយអញតែគេអូហូយើងនិយាយជាមួយវាមិនដែរទៅមកនិយាយប្រដេញព្រោះអញតែនិយាយដល់បងតែបែកណោះដល់ហើយយកដែរណាស់អើអើអើពូប៉ែអើពូប៉ែពូប៉ែអីចាយមកដល់ដៃពូប៉ែអើខ្ញុំមកដល់នេះទៀតហើយខ្ញុំចាយអើអត់ទៅមែនហើយអាចទៅព្រឹងមិនស្រីហ្មងគាត់ចង់ឥឡូវគាត់ពីអ្នកអឺអត់ចិត្តចឹងទៅឲ្យគាត់អ្នកនិយាយតើគាត់អត់ចិត្តឬអីហើយមើលមើលមេអត់ដឹងទេអូអូគាត់ចាយដល់គាត់អត់ចិត្តអេគាត់ស្អែកតែនឹងមកឯងគាត់ដឹងឯងដឹងសមវិញទេដឹងពីជុំមួយសាដែរអរឯងហុំសែនសុខអាអីរៀករៀកវារៀកកាត់ដេរនេះវារៀកកាត់ដេរហ្នឹងគាត់ទៅផ្ទះតែលៀងហើយដល់ហើយខ្ញុំគាត់ធ្វើការអរឯងទីស្រាយមកទេតាមអាកម្មវិធីឯងគេហ្នឹងតែឃើញគាត់នេះហ្នឹងប្រឡងបងនេះហ្នឹងក៏ហៅសួរវាអីធ្វើអីខ្លះវិញគាត់មកបង្ហាញធ្វើនេះធ្វើនេះខ្ញុំមកមកនេះពី3អីចឹងណាណាអើល្អចឹងវិញដល់ពេលអត់ទេហើយជួយយកទូឡើងវាដល់មកបាយបាទដល់បាយអីថាអាចបានហ្នឹងទេសម្រាប់អត់ទេខ្ញុំទៅអាចជួយលបសាអត់ទេយកដល់ទូឡើងដល់ពេលអីហ្នឹងមិនអត់ទេណាហើយហើយវិញណោះគាត់មិនថាឲ្យឈប់គាត់ស្មានតែយើងឲ្យគាត់ឈប់សម្រាប់ពីការងារចាក់បែងប្រាប់ទៅគាត់ឈប់ទៅបាត់អូដល់ពេលជួបមើលការខាងហ្នឹងទេលោកម៉ៃយ៉ាងលឹងបាក់ជើងតើអើយ៉ាងលឹងខ្ទោតិចតើអើយាយតាលឹងស្រុកគេគាត់មិនថាដល់ពេលខ្ញុំសៃឡែនដល់ខ្ញុំសមអញ្ចឹងស្រាប់តានិយាយចុះនិយាយឡើងទៅក៏ពាក់ព័ន្ធទៅដល់វិរៈហ្នឹងជិះថាគេសារថាមេជប់គាត់បានហើយហ្នឹងជួយជួយពីកាហើយអត់ដឹងអីផងដល់ពេលហើយអឺសារថាគេសារថាមេស្រីអឺខឹងខឹងមេខ្លាំងប្រជុំគាត់ហ្នឹងអន់ចិត្តមួយមេថាចុញអូរឿងចឹងទេអត់ដឹងផងតែនឹងដឹងទៅហ្នឹងគាត់មិនដាច់យករឿងអ្នកដទៃមកកាន់ហ្នឹងមួយប៉ុន្តែតាមដឹងមករឿងផ្សេងទៀតទៅជារឿង concertថ្ងៃ concert 1អត់បានទៅជាមួយ2អាហើយអាអត់បានទៅជាមួយមេមិនទៅជាមួយតាអាអត់ទៅខ្វល់ខ្វាយអូដល់ស្មានទៅអាហេឮពីគេនិយាយមកទេពេកបែកខ្នងអូត្រានមកហើយមិនឃើញនឹងដាច់បែកអាឈប់ខ្ញុំសួរតិចហេតុអីពេលម៉ែដែលគាត់ទៅដេកបន្ទប់ទ
់មកបណ្ដៃទៅខ្លួនឯងវិញពីមុនអារម្មណ៍ទៅណាបាត់អស់ហើយនិយាយទៅមួយថ្ងៃនេះវាអត់ទៅស្រួលខ្លួនដែរអូដល់ពេលអញ្ចឹងទៅអត់ទៅបានហើយទៅហើយមានយំទេនឹងសាដល់កលឯងយំហ្នឹងចាចាឥឡូវសួរចែកឥឡូវពេលខ្លះឡើយខ្ញុំតែថាចែកឲ្យចេះលឺឬក៏ឲ្យមិនចេះលឺឬក៏ឲ្យលួងដែរអត់ឲ្យដល់គាត់ខឹងឬក៏ស្បាយគាត់មិនអញ្ចឹងឬក៏ឲ្យខឹងដែរវាអត់ដែរនៅនឹងជំនាញចែកសក្តិណាស់វាតាមពុទ្ធយើងដឹងគាត់ខឹងដឹងអត់ចិត្តដឹងដែរឬដឹងដែរក៏ទៀតតែគាត់ថាយើងរៀបហត់ទៅហើយយើងអត់ទៅស្រួលខ្លួនអញ្ចឹងទេយើងអត់អន់ទៅលួងគាត់ចាំប្រាប់គាត់អត់ថាឲ្យឈឺប្រាប់តែម៉ែមិនចង់ឲ្យចាំខាងខ្ញុំវិញតោះឲ្យតែយើងគិតថាឲ្យគាត់អន់ចិត្តប្រហែលថ្ងៃហ្នឹងទៅអូចោលពេកបានណាមិនស្អីដល់ផងពេកម្នាក់ឯងឯងឪចាតែអត់ស្រួលទឹកវិធៀមណាទៅវិធៀមគឺថាបោះចោលហ្មងឪហ្នឹងហើយហ្នឹងហើយចឹងយ៉ាងនិយាយថាយើងបើយើងគិតទៅវាយើងវាខ្វះច្រឡោះខ្លះដែរច្រឡោះហ្នឹងអូចេះទេម៉ែប្រកែងគិតតើគេគិតកំហុសមកគាត់ប្រមោទមកដល់ប្រមោទយ៉ាងអាខេទីនេះណាអាគាត់លួងហ្នឹងនៅនេះគិតហ្នឹងគេគិតស្អីគេចង់ឲ្យថាខ្លួនឯងខោអីមកអីស្រុកអស់ហើយឥឡូវគេមកដល់ថ្ងៃហ្នឹងគាត់ដល់ថ្ងៃនេះកម្មវិធីចាអឺគឺថាត្រង់ឥឡូវតែគាត់ងក់ងល់ចឹងអឺចង់ពីយើងទៅលួងគាត់ហើយដល់ចង់យ៉ាងម៉េចបីតងមិនគ្រប់ទៅលួងគាត់ពីនេះមកពីណាបងប៉ាក់ហើយកាន់តែប៉ាក់ប៉ាក់ហ្នឹងមើលតែខាងណាបងឲ្យថ្ងៃនេះរហូតនិយាយនេះចឹងអញ្ចឹងហ៎អីមកឲ្យស្ដីគេបាយឲ្យមកតែគាត់បាននិយាយម៉ែនឹងហងបាទតែអត់ខកចេះការងារដល់ពេលមូលយើងមកដល់ឥឡូវនោះវាខុសពីមុនបាទដោយសារការងារយើងវាច្រើនវាមានខ្លួនណាហើយដូចថាឥឡូវពេលដែលខ្លះពេលដែលឪទនេគាត់រវល់បាទពេលដែលឪរវល់គាត់ទនេថាឧទាហរណ៍ថាពេលយប់ការងារនេះយើងវាច្រើនខ្លួនពេលយប់មានវាយមានប្រជុំគ្នាគ្នាទៅមាននៅនេះធ្វើនោះយើងយកគាត់ទៅកាត់ទៅផ្ទះគាត់កាត់ទៅអូអីទៅដល់ពេលយើងមេខំតែនិយាយទៅចាស់បាទមេសពអត់ទេមេស្រីទៅមេខំចាស់អត់អត់ទេអត់ទេអត់ចាស់ទេអាយុពេកហ្នឹងហើយមកជាមេស្រីក៏ចាប់សួរតែចាស់ក៏ទេអូនេះទៅចាស់ទៅចាស់ខ្លាំងពេកហ៎វាការងារដល់ពេលធំពេកគេអត់មាននិយាយរឿងទុកចិត្តទុកចិត្តទេនឹងនិយាយពីការទទួលខុសត្រូវបងយើងម្នាក់ម្នាក់នៅក្នុងគ្រួសារហើយបើយើងយកការងារយកមកហើយដល់ហើយប្តីប្រឡែងឲ្យទៅធ្វើចឹងណាហើយដល់ពេលហើយយើងយកអានឹងមកយើងថាប្តីដែលថាប្តីអត់ប្រមូលអត់ថេខ្វែអីដល់ពេលអត់សុបាញ់អីហើយយើងទៅយើងគិតផ្សេងណាស់ហ្នឹងវាចាំតែបើសិនជាគាត់មានកូនចិត្តមួយគាត់គិតថាចេះនៅពេលដែលអើគាត់ចង់ឲ្យទុកចិត្តគាត់ពេលគាត់ទៅណាក៏បានឥឡូវមិនខ្ចីបាទធៀងឯងហ្នឹងឯងមកនិយាយតែគាត់ឲ្យថាឲ្យឯងគាត់ចោលឲ្យក្នុងស្ថានភាពបែបហ្នឹងអើអូមែនគាត់ទៅ